ខ្ញុំក៏សូមជម្រាបជូនលិខិតសំណពរជាបន្តគឺបានមកពីភ្ញៀវកតជននៅតុ A4 ចាស់លោកក៏បានពេញចិត្តចម្រៀងពីបទបទទី1មានចំណងជើងថាថ្ងៃលិចអូនស្រណោះចាស់ហើយបទទី2យប់មិញបងនៅក្បែរអូនចាស់ហើយសំណពរទី2គឺបានមកពីភ្ញៀវកតជននៅតុ A6 ចាស់ក៏បានផ្ដល់កតជនបកស្រាយចម្រៀងពីបទទៀតបទទី1មានចំណងជើងថាធប់សំណាងបទទី2ខ្មៅបាក់ចាស់ហើយសម្រាប់ទី3គឺបានមកពីភ្ញៀវកតជននៅតុ B1 ចាស់លោកក៏បានផ្ដល់កតជនបកស្រាយចម្រៀងមួយបទដែរមានចំណងជើងថាដងស្ទឹងសកែចាស់សូមកុំភ្លេចបើសិនជាភ្ញៀវកតជនទាំងអស់ចង់ទទួលទានអាហារពេលព្រឹកអាហារពេលថ្ងៃឬអាហារពេលល្ងាចក៏សូមកុំភ្លេចជាមួយនឹងភោជនីយដ្ឋានអាសេប៊ីដែលមានលក់ក្រុមមកទាំងអស់ហើយមានរសជាតិឈ្ងុយឆ្ងាញ់និងសេវាបម្រើរហ័សទាន់ចិត្តហើយចាប់ពីម៉ោង6កន្លះល្ងាចក៏មានតន្ត្រីកំដរអារម្មណ៍រហូតដល់ម៉ោង11យប់ផងដែរចាជាបន្តសូមម្ចាស់សំណពរព្រមទាំងភ្ញៀវកតញ្ញូទាំងអស់រីករាយទទួលការស្ដាប់ពីក្រុមតន្ត្រីយើងខ្ញុំក៏សូមអរគុណ។